ផលិតផលមួយមិនអាចកប់chânមនុស្ស10000នាក់អ្នកទាំងអស់គ្នាបានឃើញវីដេអូបងស្រីខាងលើនេះនៅខ្ញុំដាក់រូបភាពអ្នកទាំងអស់គ្នាមើលហ្មងអ្នកទាំងអស់គ្នាបានឃើញវីដេអូគាត់នៅចាបើអ្នកទាំងអស់គ្នាបានឃើញវីដេអូគ្នាគាត់ឲ្យចូលមកស្ដាប់ខ្ញុំសិនចាខ្ញុំមានកាន់ជើងខាងណាគាត់មានកាន់ជើងខាងណាដែរតែឲ្យអ្នកទាំងអស់គ្នាជួយវិភាគមើលចាទី1គាត់ផលិតផលហ្នឹងគឺអ្នកទាំងអស់គាត់ចង់ដឹងថាគាត់ប្រើលេខឃ្លៀកហ្នឹងទៅវាធ្វើឲ្យគាត់មានផលប៉ះពាល់កាន់តែខ្មៅទៅទី1បើសិនជាគាត់ធំត្រូវមែនអត់មានអ្នកគេជួលគាត់ឬក៏គាត់អត់ចង់ជន់ផលិតផលគេឬក៏មនុស្សគាត់អត់ចង់ល្បីឬក៏មនុស្សគាត់អត់ចង់បាន view គាត់ត្រូវតែឆាតមកក្រុមហ៊ុនជាទូទៅគ្រប់ brand ទាំងអស់មិនថា brand អីក៏ដោយមិនថាលេខឃ្លៀកមិនថាលេខខ្លួនឲ្យតែភ្ញៀវណាប្រើទៅមានផលប៉ះពាល់ឆាតទៅក្រុមហ៊ុនគេហ៊ានស៊ីគេហ៊ានសងគេហ៊ានលក់គេហ៊ានធ្វើទីផ្សារគឺគេហ៊ានស៊ីហ៊ានសងហើយចាអញ្ចឹងយើងឆាតទៅក្រុមហ៊ុនគេទៅទី1យើងត្រូវឆាតទៅក្រុមហ៊ុនគេឆាតទៅប្រាប់គេថាបងខ្ញុំប្រើចិត្តទៅគេនឹងរកដំណោះស្រាយឲ្យអ្នកទាំងអស់គ្នាទី2បើសិនជាក្រុមហ៊ុននឹងអត់មានដំណោះស្រាយជូនអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចធ្វើតាមអ្វីដែលអ្នកទាំងអស់គ្នាចង់ធ្វើបានព្រោះអ្នកទាំងអស់គ្នាមានផតតាំងថាឆាតទៅក្រុមហ៊ុននឹងហើយក្រុមហ៊ុននឹងអាចមានដំណោះស្រាយជូនដូចបងស្រីខាងលើនឹងអញ្ចឹងបងស្រីនឹងគាត់មានបានឆាតទៅក្រុមហ៊ុនទេទាំងដែលក្រុមហ៊ុននេះឃើញវីដេអូគាត់ឲ្យបានឆាតទៅសួរគាត់សួរនាំគាត់ឬក៏សុំសួរគាត់ថាបងប្រើមែនតើឬក៏បងប្រើទៅមានផលប៉ះពាល់អីអាចឲ្យក្រុមហ៊ុនមានដំណោះស្រាយជូនបងអត់បងសុំជួយលុបវីដេអូគាត់បែរជាអត់និយាយអត់តបតអត់លុបអត់អីអត់ធ្វើអីទាំងអស់បងត្រូវចងចាំថាប្រសិនបើជាម្ចាស់ brand គេហ៊ានធ្វើអ្វីមួយគឺគេហ៊ានទទួលខុសត្រូវគឺជាការល្អមួយដល់សម្រាប់អតិថិជនមានទំនុកចិត្តអូខេឥឡូវលើករឿងរបស់ក្រុមហ៊ុន Philip ដែលបងស្រីប៉ះពាល់នឹងអញ្ចឹងក្រុមហ៊ុន Philip គេមានដំណោះស្រាយជូនគេខលទៅឬគេមីសេចទៅគឺគេសុំចូលរួមមកដោះស្រាយជូនបើសិនជាគាត់បានប្រើលេខឃ្លៀកនឹងប្រកាសមែនទាំងតែគាត់ view កាន់តឡើងហើយគាត់អត់ចូលមកនិយាយឃើញគាត់ផុសដើម្បីចង់បានដំណោះស្រាយដល់ពេលដែលក្រុមហ៊ុនមានដំណោះស្រាយជូនឲ្យគាត់បែរជាគាត់អត់ត្រូវការហើយគាត់អត់លុបវីដេអូនឹងវិញចាហើយទី1ទៀតក្រុមហ៊ុនគេចាប់បានថាក្រុមហ៊ុនចាប់បានថាលេខឃ្លៀកនឹងនៅថ្មីចេះអត់ទាន់បានបកប្រើទេតែបែរជាគាត់ចេញមកវីដេអូមកនិយាយថាលេខឃ្លៀកលៀបទៅកាន់តែខ្មៅនេះជាអ្វីដែលបងទាំងអស់គ្នាមើលឃើញនៅក្នុងវីដេអូរបស់គាត់សម្រាប់ខ្ញុំជាអ្នកប្រម៉ូទក្រុមហ៊ុន Philip ខ្ញុំមិនមែនកាន់ជើង brand តែខ្ញុំប្រម៉ូទឬក៏បោះខ្ញុំប្រើអ្នកទាំងអស់គ្នាក៏លេចមកមើលឃ្លៀកខ្ញុំសិនឃើញទេឃ្លៀកខ្ញុំតាំងពីខ្ញុំប្រើ Philip មកគឺខ្ញុំហ៊ានលើកឃ្លៀកខ្ញុំហ៊ានប្រើដៃវារួមដល់ទូជាងមុនហើយខ្ញុំបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាអត់មាន brand មួយណាដែល100នាក់ត្រូវតាំង100នាក់ទេអត់មានទេប៉ុន្តែឧទាហរណ៍បើសិនជាអ្នកទាំងអស់គ្នាប្រើទៅអត់បានផលឬក៏អ្នកទាំងអស់គ្នាប្រើទៅផលប៉ះពាល់បានទាំងអស់គ្នាធ្វើឲ្យអ្នកទាំងអស់គ្នាមានផលប៉ះពាល់អ្នកទាំងអស់គ្នាអាចឆាតទៅក្រុមហ៊ុនដើម្បីសុំដំណោះស្រាយពីក្រុមហ៊ុនបានតែដោយបងស្រីខាងលើនេះ Oh my god គាត់អត់សុំពីដំណោះស្រាយអត់និយាយអីទាំងអស់តែទាំងដែលគាត់ផុសដើម្បីសួរថាធ្វើម៉េចឲ្យបានឃ្លៀកសឃ្លៀកស្អាតទាំងតែគាត់និយាយថាគាត់ប្រើលេខឃ្លៀកនេះគឺអត់បានផលអីគាត់ផុសចាក្រុមហ៊ុនក៏គេឆាតទៅគាត់មកប៉ុន្តែអ្នកទាំងអស់គ្នាវិភាគមើលទៅគាត់អត់និយាយជាមួយគេទេអត់ប៉ះពាល់គេអត់និយាយទៅគឺអត់និយាយជាមួយគេអត់មានដំណោះស្រាយទាំងតែក្រុមហ៊ុនមានទំនួលខុសត្រូវខ្ពស់ខ្លាំងមែនទែនក្នុងការនិយាយជាមួយអតិថិជនតែអតិថិជននេះគឺអត់និយាយជាមួយគេទេបើសិនជាបងធ្វើទង្វើបែបហ្នឹងគឺខុសខ្លាំងមែនទែនខុសមែនទែនហ្មងដោយសារអីបងផុសជន់ brand របស់គេបើសិនជាម្ចាស់ក្រុមហ៊ុននឹងអត់អើពើអត់និយាយអត់ស្ដីអត់ខ្វល់មួយបងអូខេបងអាចធ្វើនៅអ្វីដែលបងចង់ធ្វើបានតែនេះគេមានទំនួលខុសត្រូវទាំងអស់តែបងអត់ចូលខ្លួនមកនិយាយជាមួយគេហើយផុសវីដេអូគេទៅទៀតហើយកុំថាម្ចាស់ brand គេខូចម្ចាស់ brand គេអាក្រក់ដាច់ចិត្តភ្ញៀវប្តឹងអតិថិជន no អត់មានទេគេអត់ចង់ធ្វើអញ្ចឹងទេប៉ុន្តែអតិថិជនខ្លះគឺអត់ទេបំផ្លាញក្រុមហ៊ុនគេហ្មងចាខ្ញុំនិយាយមែនខ្ញុំឃើញវីដេអូបងឲ្យបងប៉ាត់ជាលើខ្លាំងមែនតើលើមែនតើហ្មងមើលខ្ញុំសុំ feedback អតិថិជនដែលធ្លាប់ប្រើលេខឃ្លៀក Philip បន្តិចដូចខ្ញុំជាដើមបងឃើញកាន់ឃ្លៀកខ្ញុំហ៎ខ្ញុំឡាយឡើងល្ងឹតខ្ញុំថតឡើងល្ងឹតឲ្យបងមើលហ្មងឥឡូវនេះបងឃើញឃើញឃើញឃ្លៀកខ្ញុំហ៎បងឃើញសជាងមុនស្អាតជាងមុនច្រើនខ្លាំងមែនតើដោយសារខ្ញុំប្រើជាមួយនឹងលេខឃ្លៀក Philip នេះដូចខ្ញុំនិយាយត្រៃអញ្ចឹងអត់មានអ្នកណាគេប្រើ100នាក់ត្រូវទាំង100នាក់ទេយ៉ាងហោចក៏មានតិចតួចដែលអត់ត្រូវដែរចាខ្ញុំនិយាយអញ្ចឹងហ្មងអូខ្ញុំនិយាយមែនខ្ញុំឃើញវីដេអូបងស្រីហើយខ្ញុំហួចចិត្តខ្លាំងមែនតើហួចចិត្តមែនតើហ្មងបងណា Oh my god